បាទព្រះសូមចម្រើនពរថាបណ្ឌិតពុទ្ធរូបកសាងព្រះអង្គសរុបទាំងអស់ចូល2500ដុល្លារណានឹងបណ្ឌិតព្រះអង្គឲ្យកសាងអំពីបងធម៌នៅនឹងបងធម្មជាតិដាក់កន្លែងរបស់កន្លែងបណ្ឌិតព្រះអង្គដំណងពីបបាទទាំងបរោះទេពភ័ក្រអីកែឲ្យស្អាតណាកណាប្រុងព្រាយតែជាងឆ្លាក់របស់ស្អាតណាសម្រាប់កសាងខ្ញុំណាកណាកសាងមកទូព្រះទាំងអស់ឲ្យបើសិនតែបានកសាងហើយជាសិប្បកម្មដៃខ្នាដៃនេះចម្រើនពោលថាក្នុង1ម៉ែត្រហ្នឹងគឺតម្លៃ100ដុល្លារហើយដាក់ឈ្មោះពុទ្ធបរិស័ទក៏ចូលរួមទៀតអត្រាត្រូវការកសាងនៅដងស្ទង់2ប៉ប៉ក្នុង1សាដក10ដុល្លារចម្រើនពោលញាតិញោមណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់មានទីចត្តាចូលរួមបន់ឆ្លងបណិតពុទ្ធរូបនិងអភិស័យបណិតពុទ្ធរូបយ៉ាងណាក៏អញ្ជើញតាមទីចត្តាតាមរយៈបងប្រុសពេជ្រសវណ្ណបាទឥឡូវយើងធ្វើដំណើរពីខេត្តប៉ៃលិនណាមកដល់ហើយព្រមបាទហើយមកដល់វត្តហើយបាទបាទឥឡូវយើងមកដល់ហើយវត្តអូរអិលបាទបងប្អូនដែលជាសប្បុរសជនខ្មែរយើងដែលនៅឯនាយសមុទ្រជាពិសេសបងស្រីដែលគាត់បានឲ្យខ្ញុំមកខេត្តប៉ៃលិនដើម្បីជួបប្រជាជនហើយកសាងរូបបដិមាករឬជាព្រះពុទ្ធហើយនៅខ្វះបណេតហើយនឹងបច្ច័យសម្រាប់អភិសេកអញ្ចឹងឥឡូវខ្ញុំមកដល់វត្តនឹងដូចបំណងគឺវត្តអូរ៉ាល់ស្ថិតនៅក្នុងខេត្តប៉ៃលិនអញ្ចឹងយ៉ាងណានោះខ្ញុំបានជួបប្រជាជនហើយសាកទូតព្រះអង្គនៅអ្វីដែលព្រះអង្គខ្វះខាតអាថ្វាយគុំព្រះអង្គបើចំណានព្រះបាទឥឡូវកណាបានមកដល់ហើយហើយចង់សួរតែគុណថាវត្តនេះវត្តអីវត្តអូរ៉ាល់ស្ថិតនៅក្នុងភូមិស្ថិតនៅក្នុងភូមិអូរ៉ាល់ឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបងហើយតែគុណឥឡូវនឹងការកសាងរូបព្រះហ្នឹងនៅសល់អ្វីខ្លះគម្រោងដែលកសាងនៅក្នុងព្រះហ្នឹងកសាងទី1គឺពុទ្ធរូបទាំងមូលហើយទី2គឺយើងដាក់តបកការឈូកហើយនឹងធ្វើប្រកាន់ដៃពុទ្ធជុំវិញតែម្ដងហើយប៉ាណេតយ៉ាងម៉េចដែរអូប៉ាណេតប៉ាណេតហ្នឹងនៅខ្វះតែតិចតួចខ្ញុំណាប្រហែលឯគុណនៅប្រហែលជាទង់1លានជាងបងកណា100,000បងឥឡូវដើម្បីនេះយើងនាំគ្នាឡើងទៅបដាទៅជែកគ្នាបដាទៅដើម្បីឃើញរូបផងចាចាំនិមន្តឯគុណនិមន្តគុណម្ចាស់កណាចាឥឡូវយើងចាប់ដើមធ្វើដំណើរ
បងតែយើងឡើងទៅលើហើយតែគុណតែគុណជាប្រជាអធិការនឹងមែនទេបងនឹងពនាមមែនទេតែគុណហើយរដ្ឋីនោមផៃរដ្ឋីបងប្រជាជនមកនឹងឆ្នាំនេះ44ហ្នឹងខ្ញុំ44ហ្នឹងឥឡូវកណានឹងឡើងទៅផ្លូវដោយចោតកណាអធិការបើកឡានហ្នឹងហើយដូចខ្ញុំបានឃើញចឹងនៅនេះពុទ្ធបរិស័ទគាត់អត់សឹងហ៊ានឡើងណែទេវាខ្ពស់កណាអូហើយដោយសារស្ថានភាពផ្លូវចឹងទៅគាត់នេះក៏រៀងស្ងាត់ដែរខ្ញុំកណាបានញាតិខ្ញុំគាត់ឆ្ងាយឆ្ងាយគាត់មកចូលរួមហើយចុះការកសាងព្រះពុទ្ធនឹងប្រហែលខែហើយពុទ្ធដឹកគុណកសាងពុទ្ធរូបនេះបើនិយាយទៅវាជិត4ឆ្នាំអូយូរហើយអូតាំងពីសម័យកូវីដអូកសាងពុទ្ធរូបហ្នឹងពេលតែកូវីដនឹងតែម្ដងអញ្ចឹងឥឡូវហ្នឹងបានប៉ុន្មាន%ទេគុណបាន95 96%អូជិតហើយហើយណាបាននៅខាងលើណាបានធំហ្នឹងយ៉ាងធំហ្នឹងទេធំទំហំម៉ែនទេគុណតតឹងទំហំហ្នឹង10ម៉ែត្រទៅពណ៌ទៅលើ13ម៉ែត្រ13ម៉ែត្រហ្នឹងបងប៉ែនប្រភ្នែនបាយប្រភ័ក្រទៅណាទេគុណបាយប្រភ័ក្រទៅខាងកើតទៅខាងកើតហ៎កណាបើតាមកណាគិតឥឡូវហ្នឹងដូចបាយប្រភ័ក្រទៅទីខាងជើងអត់បើយើងមកដល់ខាងនោះមកដល់កន្លែងភ្នំយ៉ាបហ្នឹងគឺទៅទៅខាងជើងកណាបើបាយយើងមកខាងព្រំវិញអាហ្នឹងទៅមកទៅស្មាតទៅខាងកើតវិញអញ្ចឹងហ៎ហើយសាកណាដែរមកវិញអញ្ចឹងថ្ងៃនេះកណានាំបច្ច័យរបស់បងអ៊ំសូលីនីដែលគាត់ប្ដូរផ្ដើមណាប៉ុន្តែបន្ទាប់ពីពេលហ្នឹងមកក៏កណាជូនតំណែងទៅដល់បងស្រីបងប្រុសដែលគាត់នៅឯសហរដ្ឋអាមេរិកដូចគ្នាដែរហើយបានបច្ច័យបន្តបន្ទាប់ហ្នឹងសម្រាប់កសាងប្រណេតហើយនឹងតាមពណ៌ដែរគុណពណ៌ពណ៌ណាញោមអំឡានដល់កណាក្រោមដល់លើដល់100ម៉ែត្រកណា100ម៉ែត្រពណ៌ទៅបាទនេះប្រណិតអញ្ចឹងញោមស្អាតព្រំព្រាយតែជាងឆ្លាក់របស់ស្អាតហ្នឹងញោមបបាទទាំងបរោះទាំងអីប្រភពអីកណាកែអីគឺស្អាតណាស់កណាពុទ្ធបរិស័ទកត់សារគ្រប់គ្នាកណាអូដែលគាត់បានឃើញតាមរយៈ Facebook ថ្មកណាហើយនឹងខាងក្រោមព្រះអង្គគង់លើផ្កាឈូកចឹងហ្នឹងគុណអូគង់លើផ្កាឈូកអានៅផ្កាឈូកតែគុណមានសង្ឃនិកាអញ្ចឹងអ្វីដែលកណាមកហ្នឹងគឺមកដល់ពិតប្រកបហើយតែគុណបងខ្ញុំអើទេសភាពស្អាតហើយមានស្អីទៀតដែលគុណចង់បង្ហាញកណាសម្រាប់កសាងខ្ញុំណាកណាកសាងមកទូព្រះទាំងអស់ហើយបើសិនតែបានកសាងហើយជាសិបកាន់ដៃកណាដៃនេះចម្រើនពោថាក្នុង1ម៉ែត្រហ្នឹងគឺតម្លៃ100ដុល្លារអញ្ចឹងហើយដាក់ឈ្មោះពុទ្ធបរិស័ទទៅចូលរួមទៀតកណាបើនៅកាន់ដៃនៅកន្លែងព្រះកណាដែលមានកាន់ដៃពុទ្ធជុំវិញឬកម្មចដាឡើងទៅកន្លែងព្រះអង្គទៀតគុណសង្ឃការកសាងបន្តបន្តនៅពេលកសាងព្រះនេះអត្មាត្រូវការកសាងនៅដងស្ទង់2បហើយដងស្ទង់នឹងថ្លៃប្រមាណទេគុណព្រោះមិនទាន់បានអាចច្បាស់ឲ្យប្រកាសទេប៉ុន្តែយើងអាចវិលម្លាយដោយពិចារថាហើយជាមួយដើមនឹងប្រង1000ដុល្លារហ្នឹងឯងបមួយដើម1000ដុល្លារហើយកម្ពស់ប្រមាណទេគុណប្រហែលជាកម្ពស់ចូលទៅក្រោមដល់លើហើយជា20ម៉ែត្រ20ម៉ែត្រអូតិចដែរ1000ដុល្លារទេគុណពីរហ្នឹងអស់2000ដុល្លារគណៈហើយរងឥឡូវហ្នឹងគាត់នៅកម្រងឯងមិនទាន់មានធ្វើចាំតែគុណណាកសាងរូបព្រះពុទ្ធហើយអូរូបព្រះពុទ្ធហ្នឹងអញ្ចឹងព្រះពុទ្ធហ្នឹងឥឡូវហ្នឹងមានប្រស័កចំណុះជើងគាត់ឬក៏ប្រស័កនៅផ្សេងផ្សេងក្រៅប្រទេសក្នុងប្រទេសហ្នឹងគេមានមកជួយជាបដាបដាទេគាត់ជួយបដាបដាខ្ញុំស្មាសូមចម្រើនពរថាព្រះអង្គធំវត្តអូរ៉ាល់នេះជាព្រះអង្គធំមួយធំបំផុតនៅក្នុងទឹកដីខេត្តបេលិនកណាអត់ទាន់មានវត្តណាមួយកសាងព្រះអង្គធំដូចវត្តស្មាទេកណាហើយចំណាយទៅប្រាក់ក្នុងការកសាងនេះຕ້ອງពីក្រោមលោដុល្លារចូល77000ដុល្លារខ្ញុំអូ70000ដុល្លារហើយទូទៅប្រជាជននៅក្នុងវត្តប្រជាជនមានសង្ឃប៉ុន្មានអង្គទេគាត់ប្រសង់ទាំងអស់10អង្គ10អង្គ
nơi chia là chí có trên châu trên châu có trên châu trên châu là lại đây nhau chẳng hãy miền ban và sang vật đại chỉ quân nó có sang tầm mà lấy rứa có vật chạm bồ đàn vật mà tầm có sang mấy mấy để thấy hay bờ để dây tới lúc nông từ đây khai tới lên vật mà cào kì chẳng hạn là còn toàn miền có sang vật xây xây ban vật mà nó cào kì cái nào nông từ đây khai tới lên chẳng hạn nông từ lá cào hay miền là về để miền bồn tiền anh chẳng cà chua chăn nước miền bột bò sát rồi có nẹt chật ngay màu lề nhất con màu bồn đấy bò tam về bồn miền của miền chăn chẳng á về bồn tiền nước miền nhìn nhung cần màu chăn màu chật đi ngay còn bàn lư tam phong vị chuỗi cần màu chăn phong đại bàn tay rosan bảo ăn miền bồn tết cứ ngặt chẳng được con nhìn nhung nào màu vậy mà bạc kèn thì ngặt chưa đi hay cho chẳng hạn này chẳng may miền của bạn đấy con như riêng chẳng hạn với sáng tam miền tam bàn đấy, phần tai bề khác có phần song đặt chừng hàng này của bề khác có ở lục chăn mì chăn ấy chẳng có bề khác là cái này là cái ngày lục đạo bên ở bàn đấy chẳng ngày được con bàn màu chẳng từ hay bề khác bò dây cất miền tây ấy thì tôi cất phơi chừng hàng tôi bỏ thành mùi nồng xiên dịch bờ chẳng được con bò chẳng là để con ai giờ nom cái nào tới cái này bị hia rồi có sala đam bay cái na tu từ ăn vì riêng bị cháy đấy con nem môn tại hàng nào vậy đấy con từ sala chan đấy cái na tại tại na các bạn đấy con bộ cái na mình đăng tê cái na ở đây chẳng ai bằng nom cái na mới chung bình bọt sân đấy con bằng hai nè bạn đấy con sang đây cá tới cái này từ hàng nào cái mục đấy cứ cái này có sang một con rô ไอ้นั่งก่อสร้างในพระหัตถ์สร้างเวียกันนะบุญบ้องกันนะผมเป็นพระอุปเลยกันนะพระหันนันกันนะพระเซบลีหนึ่งพระมกุลีหนึ่งพระสไลบดให้ดำดำปูดำปูนี่คืออาตมาอยู่มอปีปฏิอันดีอันดีนะแต่ไม่รอตั้งพี่อาตมาในมอนตะปฏิดีนะปีปอนตะพรามนั้นมาบ้านนอมลายปูนั้นหมอกแต่นอมหมอกหมอกดำดอกหมอกดำนั้นดอกแต่ไม่รอไอ้สัตว์ทมอต่างอ๋อปัจจัยดำต้องดอกมองอยู่ดอกจังก็สัตว์ทมอกระกรามไหมหรือแกวิ่งอัดจับตะกรามบ้านได้ยังเรื่องแกมันเลยต่างอ๋อปัจจัยเป็นดำนั่นคือดอกบ้าหล่อเลื่อนมันเต้นจังให้ประมาณชั่วโมงได้คนนึงในภายจีตรงปรามผมมวยชั่วโมงแต่คนเจ้าปีนเดียนนั่งในไกลเปรียบเหมือนเนี้ยไกลวัดเจตปนได้หาทาโปเปรตโปนอนโปนอนนั่งไปเดินมาเจนปีปุ่นกี่เยื่อเต๋อบานเต๋อคางวัดเจตปอนหาตะกรงสาวไทยนั้นก็น่ะไอ้บ้านตะไปบังกรมกลายมาพูดว่าองค์ตรงบ้านกองพวกคนกอดกองนาทีนกนั่งบ้านไปบังกรมโปอนอนค่ะแต่โปประหารนอนบ้านโยโปนั่งมาประดับสถานนักนองวัดเจตปอนนั่งประดับติดจะติดสการะโบเชตปุตบอสันก็น่ะแต่มานั่งกับบ้านนอมคลายโปนั่งมาบนปรามกรมมาปั้นแต่ดักมากรมนั่งดอกตามร้องฟองจังอะไรในคนในมณฑลต่อเตี้ยมาในคนกันนะจังดังตาไว้ในครองวัดนั้นก่อสร้างบ้านในคราในคนหาจะสังเดียกาปราบตะบอมปองขมายังไหนกี่กระพงแต่ตามดานวิโตนั้นกันโลเมียนปัจจัยกี่จุยต่อไปต่อไปในคนประจวบในดามโพนี้ในคนผมในดามโพมีเทียบดามโพมีเทียบดามโพนี้ได้โยมกวัดไทยหมอกปนกวัดพระทยอปิสไรลังกาหมอกจังในดามโพนี้ไอ้บ้าเด็กปีสไรลังกามาบ้านท่าเปิดปุ่นตรุปได้สถานกรามดามโพนแต่มาลองปอบ้านก็น่าให้เจ้าใจคังเลอเนาะอะไรเนี่ยอันเมียนอะไรเนี่ยคนเมียนไอ้เต้ยเมียนตะแจได้แต่เป็นติ๊กเป็นยังไงปอตัวเมียนไอ้เต้ยอันจังไงให้นึกอะไรนาเทียดเอาให้ไหมแม่เนี่ยเมียนตะลาใบมันเป็นยังไงปออันเมียนไอ้เต้ยก็ดมกับปูนไอ้เต้ยอันจังไงอันจังอะไรได้คนนิมนต์โจสลาก็น่าหนังตูปีปัจจัยคนปอตัวทางสลาชันก็น่าไอ้จำรานโตโยมได้ทาเนยกระดาษจอมกระดาษนี่คนนี่ธรรมะกำปองไตนังรัวโยมได้กวาดก่อสร้างเนยพระพุทธรูปองค์ทมไปเชี่ยดำไหลนั่งไปเชี่ยตรงปีปอนปรามโดยเดล้าสำหรับนักมวยองค์เท่าที่นี่ดำบกดำกอลดำไปปวดบริษัทกวาดเชยมาเปิดบ้อนกระต่ายกลมไอ้นักขนมตีนี่บ่ได้โดยเช่นจังบ่ปันไตนักขนมตีนี่ธรรมะเรียบโรกาลาจังอ๋อก็ดำใบกัดเมาส์กัดไอ้มาโตไอ้นั้นกัดไอ้ลางแต่เลยจังตีกับไรนี่คือยังกลางกับเตลทั้งกัดมากัดไปกลุ่มบ้านจังพวกคนตรุ่มนั่งมาแต่จังบ้านนั่งบุญปองน้องมวยปองปีปอนปรามโรยละบ่ได้ก่อสร้างปีหมอ
ថ្មយើងថ្មធម្មតាស៊ីម៉ងអត់ទេខ្ញុំថ្មថ្មនេះថ្មព្រះវិហារកណាអូនៅខាងកណ្ដាលព្រះកណ្ដាលអូអញ្ចឹងមានន័យថាជួយគេហើយមួយប្រឡោះមួយប្រឡោះដាក់គ្រប់អង្គក្នុងមួយអង្គតម្លៃ2500ដុល្លារដាក់អញ្ចឹងទៅដើម្បីពុទ្ធបរិស័ទមកបងខាងនេះក៏បានអូកណ្ដាលក៏បានក៏មកបាយក្រុមពុទ្ធឲ្យជាពិសេសទៀតនោះពេលដែលថ្ងៃសិលម្ដងម្ដងយើងអាចធ្វើពិធីបានយើងអាចថ្វាយបង្គំថ្វាយដូចទីបូជាយើងថ្វាយបច្ចៈសិនណាក៏ហើយថ្វាយបង្គំតែម្ដងអញ្ចឹងអាចបានចម្រើនពរថាអ្នកដែលកសាងនៅពុទ្ធរូបនឹងបានបន់ច្រើនមែនទែនសម្រាប់ពុទ្ធបរិស័ទជាពិសេសថ្ងៃសិលហ្នឹងក៏មកក៏បច្ចៈសិនណាក៏បូជាគ្រឿងសក្ការៈក៏នៅក្នុងពុទ្ធរូបព្រះអង្គធំចំនួន4ព្រះអង្គនេះព្រោះណាដែលស្មាត្រូវធ្វើហ្នឹងហើយការកសាងបើសិនមានញាតិញោមណាក៏ចូលរួមដែរចង់បានមកព្រះអង្គអីក៏អាត្មាមានឈ្មោះឲ្យគេឆ្លាក់ជាប់នឹងបនឹងតែម្ដងកណាក៏ដាក់ឈ្មោះជាប់ទៅក៏មកគ្រួសារទៅគុណម្ចាស់ធ្វើជារូបសំណាក់ព្រះអង្គគង់ឬក៏ផ្ទំគុណម្ចាស់ឬក៏ចូលនិព្វានក៏អាត្មាចង់កសាងនឹងគឺព្រះអង្គទ្រង់គង់កណាក៏ទ្រង់គង់ហើយទីទៅតាមបរិបត្តិជាពិសេសគឺមានព្រះអង្គទ្រង់បានប្រសាទកណាព្រះអង្គប្រទានអភ័យកណាព្រះអង្គតាំងសមាធិកណាបោះហើយនៅព្រះអង្គសម្ដែងព្រោះនឹងសម្ដែងធម្មចក្រកបវត្តនៈសូត្រកណាគ្រប់ទិសតែម្ដងគ្រប់ទិសទាំង4ណាណាអរគុណណាស់គុណម្ចាស់អញ្ចឹងគុណម្ចាស់និមន្តដើម្បីឲ្យខ្ញុំបកករណាយកបច្ច័យឲ្យម្ចាស់ជំនួយប្រគេនដល់ព្រះអង្គតែម្ដងសាធុសាធុបាទអរគុណបងចាសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានជាពិសេសសូមគ្រប់ម្ចាស់ជំនួយឥឡូវថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់វត្តអូរ៉ាអរហើយបានជួបព្រះអង្គម្ចាស់ហើយអញ្ចឹងក៏សូមថ្វាយគុំព្រះអង្គម្ចាស់ណាគុំចាស់ណាថ្វាយគុំឥឡូវនេះខ្ញុំនឹងយកទឹកប្រាក់ម្ចាស់ជំនួយយកមកប្រគេនព្រះអង្គនៅពេលបន្តិចទៀតនេះហើយខ្ញុំនឹងរៀបរាប់ឈ្មោះម្ចាស់ជំនួយតែមុននឹងយកទឹកប្រាក់របស់ម្ចាស់ជំនួយយកមកប្រគេនព្រះអង្គនៅគង់នៅវត្តអូរ៉ាអរខេតប៉ៃលិនចាខ្ញុំក៏សូមអត់ធូបដើម្បីឧទ្ទិសកុសលផលបុណ្យទាំងអស់នេះឲ្យបានដល់ជីដូនជីតាកុងម៉ាតាយាយញាតិកាទាំង7សន្តានរបស់ម្ចាស់ជំនួយដែលបានបែកចែកឋានទៅចាគឺសូមឲ្យគាត់ទាំងអស់គ្នាបានទៅកាន់សុគតិភពជាពិសេសសូមឲ្យគាត់មានកំណើតកើតជាក៏កើតប្រកបគុំគូគ្រួសារពោពេញទៅដោយសុខសុភមង្គលផងដែរឥឡូវខ្ញុំអត់ធូបសិនហើយក៏សូមឲ្យម្ចាស់ជំនួយខ្ញុំតាំងចិត្តហើយឈ្មោះនេតិកាទាំង7សកលរបស់ម្ចាស់ជំនួយទូលឲ្យគាត់បានជ្រាបថាម្ចាស់ជំនួយបានធ្វើបន់ធ្វើទាននៅក្នុងវត្តអូរ៉ាល់នេះចា៎ដើម្បីឲ្យគាត់មកទទួលមគ្គផលប្រសើរនៃបន់ដែលម្ចាស់ជំនួយបានធ្វើបានសាងតាមរយៈពីខ្ញុំណាហើយក៏សូម
ជម្រាបសួរដល់បងប្អូនម្ចាស់ជំនួយក៏ដូចជាពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំសាជាថ្មីម្ដងទៀតផងដែរចាថ្ងៃនេះដែរខ្ញុំមានសេចក្តីរីករាយសប្បាយចិត្តដោយពំនាំទឹកប្រាក់របស់ម្ចាស់ជំនួយដែលជាសទ្ធាឲ្យយើងខ្ញុំយកមកកសាងរូបព្រះពុទ្ធព្រះបរិមាករដែលព្រះអង្គបានកសាងរួចរាល់ហើយនៅក្នុងវត្តរបស់ព្រះអង្គហើយនៅខ្វះតែបណិតព្រះអញ្ចឹងបងស្រីដែលគាត់រស់នៅសហរដ្ឋអាមេរិកចាគាត់ចង់ចាប់មាក់ចាប់ផលជាសទ្ធាដើម្បីឲ្យខ្ញុំនឹងយកបច្ច័យរបស់គាត់យកមកកសាងបណិតព្រះដែលស្ថិតនៅក្នុងវត្តអូរអិលអូរអិលភូមិអីគាត់ចាភូមិអូរអិលឃុំឃុំស្ទឹងកាច់ស្ទឹងកាច់កាច់ទៅសាលាក្រៅកាត់ទៅកណាអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងរៀបរាប់ឈ្មោះម្ចាស់ជំនួយដែលមានសទ្ធានិងទឹកចិត្តចង់ធ្វើបុណ្យធ្វើទានឲ្យយើងខ្ញុំយកបច្ច័យរបស់គាត់យកមកប្រគេនព្រះសង្ឃផ្ទាល់ឥឡូវមុននឹងខ្ញុំប្រគេនបច្ច័យនេះទៅគុណម្ចាស់ខ្ញុំក៏សូមជម្រាបឈ្មោះម្ចាស់ជំនួយខ្ញុំដែលគាត់ផ្ញើបច្ច័យនឹងមកថាគាត់ត្រូវយកមកកសាងអីខ្លះថ្ងៃនេះដែរខ្ញុំទទួលបានការឧបត្ថម្ភពីបងស្រីអ៊ុំសូលីនីនិងកូនស្រីប្រុស3នាក់កូនស្រីឈ្មោះ Jennifer កូនប្រុសឈ្មោះ Steven កូនស្រីឈ្មោះ Jackson ព្រមជាមួយនឹងអ្នកម្ដាយរបស់គាត់ដែលមានឈ្មោះថា Nu Narong រស់នៅទីក្រុង Auckland រដ្ឋ California សហរដ្ឋអាមេរិកចាទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាគឺសរុបចំនួន300ដុល្លារនៅក្នុងនោះសម្រាប់ឲ្យយើងខ្ញុំយកមកកសាងបណេតព្រះចាព្រះអង្គធំចំនួន150ដុល្លារហើយ150ដុល្លារទៀតនឹងសម្រាប់ឲ្យខ្ញុំយកមកប្រគេនព្រះអង្គធ្វើបុណ្យឆ្លងព្រះអង្គធំដែរបន្តិចទៀតនេះខ្ញុំនឹងយកទឹកប្រាក់របស់ម្ចាស់ជំនួយចាសរុបចូលគ្នាចំនួន300ដុល្លារនេះគឺជាទឹកប្រាក់របស់បងស្រីអ៊ុំសូលីនីនិងកូនកូនរួមជាមួយនឹងអ្នកម្ដាយរបស់គាត់ដែលមានឈ្មោះថាណូណារុងចាទឹកប្រាក់300ដុល្លារដោយឡែកខ្ញុំក៏មានទឹកប្រាក់ចារបស់អ៊ុំស្រីតាំងឈុតរួមជាមួយនឹងក្រុមគ្រួសារព្រមទាំងកូនកូននិងចៅចៅរបស់គាត់ចាគាត់ក៏ចូលរួមចំណែកក្នុងការកសាងប្រណេតព្រះចាគាត់ក៏បានឧបត្ថម្ភទឹកប្រាក់ចំនួន200ដុល្លារផងដែរហើយនៅក្នុងនោះក៏មានទឹកប្រាក់របស់ចាបងស្រីតាំងសៀមណៃចាព្រមទាំងក្រុមគ្រួសារនិងកូនចៅចារបស់គាត់ទឹកប្រាក់ចំនួន200ដុល្លាររួមគ្នាក្នុងនោះក៏មានជាទឹកប្រាក់របស់បងស្រីតាំងសៀមជូរួមជាមួយនឹងស្វាមីព្រមទាំងកូនកូននិងចៅចៅជាទីស្រឡាញ់របស់គាត់ចាទឹកប្រាក់របស់គាត់នឹងគឺចំនួន200ដុល្លារចាផងដែរហើយក្នុងនោះក៏មានទឹកប្រាក់របស់យើងខ្ញុំរួមជាមួយនឹងក្រុមគ្រួសារចាចូលរួមបច្ច័យក្នុងការកសាងប្រណេតព្រះនិងលៀបឆ្នាំពណ៌ចាហើយចំនួន50ដុល្លារស្មើនឹង200,000រៀលដែរដើម្បីយកមកប្រគេនគុណម្ចាស់ថ្ងៃនេះគឺថាមានសទ្ធាជ្រះថ្លារួមគ្នាជាបច្ច័យកសាងបណិតព្រះសល់ទឹកប្រាក់ប្រមាណដើម្បីឲ្យព្រះអង្គនឹងយកមកកសាងទិញឆ្នាំពណ៌សម្រាប់លៀបនៅលើបកាយរបស់ព្រះអង្គឲ្យមានភាពភ្លឺចែងចាំងរលោងស្អាតឲ្យពុទ្ធបរិស័ទអញ្ជើញមកទៅឃើញរូបសំណាក់របស់ព្រះពុទ្ធមាករមានព្រះភ័ក្រហូផងរូបលោមឆោបនោះក៏ស្រស់សោភាខ្ញុំបកករណានឹងប្រគេនដល់គុណម្ចាស់ណាគុណម្ចាស់ណាកាលណាលើខ្ញុំបកករណានឹងទូលដល់ព្រះអង្គនេះគឺជាទឹកប្រាក់ក្រុមគ្រួសារគាត់មិត្តភក្តិគាត់ចាទាំងអស់600ដុល្លារចាហើយ200ដុល្លាររបស់ក្រុមគ្រួសារអ៊ំស្រីតាំងឈុត200ដុល្លារទៀតរបស់ក្រុមគ្រួសារបងស្រីតាំងសៀមណៃឯ200ដុល្លារទៀតគឺទឹកប្រាក់របស់បងស្រីតាំងសៀមជូចាហើយនេះគឺចំនួន200,000រៀលជាទឹកប្រាក់របស់ក្រុមគ្រួសារយើងខ្ញុំដែរខ្ញុំនៅរៀបរាប់ថាទឹកប្រាក់ដែលខ្ញុំទទួលបានច្រើនប៉ុណ្ណេះថ្ងៃនេះយកមកចាត់ចែងធ្វើអ្វីខ្លះដើម្បីឲ្យព្រះអង្គទ្រង់ជ្រាបនិងបានសំដាប់ជាមួយយើងខ្ញុំជាពិសេសបងប្អូនដែលជាម្ចាស់ជំនួយចានិងបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំចាបានជុលងាយងាយផងដែរចាឥឡូវកណាសូមប្រគេនដល់ព្រះអង្គតែកណាសូមទូលបញ្ជាក់បន្តិចណាគុណម្ចាស់
កណាចង់ទូលថាគុណម្ចាស់កសាងប្រណិតព្រះអស់តម្លៃសរុបនៃមកហើយមកគូនឹងអស់តម្លៃប្រមាណហ្នឹងគុណម្ចាស់អរសម្រាប់ពលញោមពុទ្ធបរិស័ទទាំងអស់ដែលនៅសហរដ្ឋអាមេរិកក៏ដែលមានជាចិត្តថ្លាដល់ក្នុងការនេះតាមរយៈខ្ញុំសូមប្រោះពេញសវ័នញោមហ៊ុនសុកណាលីញោមហ៊ុនសុកណាលីបាទណាភរិយាអរសូមជ័យជម្រាបរបស់ញោមពេញសវ័នក៏បានវិជ្ជាជីវៈបានជួយម្ដងវត្តស្មារតីហើយមកទៀតសូមចម្រើនពរថាប៉ានិតប្រពុតរូបកសាងទាំងអស់សរុបទាំងអស់ចូល2500ដុល្លារណានឹងប៉ានិតព្រះអង្គហើយកសាងអំពីច្បងផងនៅនឹងបងធម្មជាតិដាក់កន្លែងប្រព័ន្ធកន្លែងប៉ានិតព្រះអង្គនៅដល់ទីទីណាព្រោះឥឡូវនេះជាក់ថាពុទ្ធបរិស័ទទាំងពីចិត្តពីឆ្ងាយក៏បានចូលរួមជាច្រើនមកដែរហើយហើយនៅខ្វះតែចំនួន350ដុល្លារទេប៉ុន្តែឥឡូវ300ដុល្លារនេះខ្ញុំបានយកមកដល់ដៃស្មារតីហើយដើម្បីបញ្ចប់នៅក្នុងការកសាងនៅប៉ានិតតែម្ដងហើយសូមបច្ច័យខ្ញុំបានកសាងបន្ថែមមួយស្មារតីហ្នឹងបានជួបលៀបពោព្រះអង្គធំបងទៅលៀបពោហ្នឹងក៏ហើយលៀបពោព្រះអង្គធំតម្លៃ1500ដុល្លារបងលៀបពោហ្នឹងក៏ណាបងលៀបពោពុទ្ធរូបព្រះអង្គធំហ្នឹងហើយឥឡូវនេះខ្ញុំបានចូលប្រមាណដូច500បង500ដុល្លារឥឡូវសល់តែ1000ទេខ្ញុំណាតាមរយៈខ្ញុំប្រុសពេជ្រសវណ្ណនិងខ្ញុំស្រីបងណាហើយបានជើញមកដល់វត្តអាត្មាភាពឃើញទិដ្ឋភាពផ្ទាល់តែម្ដងបងដល់សល់ខ្វះ1000ដុល្លារទៀតបងតែសូមខ្ញុំអរគុណជាម្ចាស់សទ្ធានៅសាររដ្ឋអាមេរិកនៅក្រៅប្រទេសក៏សូមឲ្យបានជ្រាបផងចា៎ណាម្ចាស់ជួយខ្ញុំប្រកាសណាគឺមិត្តភ័ក្ដិក៏ដូចជាបងប្អូនគាត់ទាំងពីរនាក់ហ្នឹងគាត់នៅនៅទីក្រុងឡូសអាន់ជេលេសគាត់ទៅលីហ្វូនីយ៉ាសហរដ្ឋអាមេរិកណាគុណម្ចាស់ណាចា៎ណាហើយឥឡូវខ្ញុំប្រកាសណាសូមសម្រាយឲ្យគុណម្ចាស់ក្នុងបានជ្រាបឲ្យច្បាស់ច្បាស់គុណម្ចាស់ណាទឹកប្រាក់150ដុល្លាររបស់បងស្រីអ៊ុំសូលីនីណាគឺគាត់ចូល150ដុល្លារសម្រាប់ប្រណិតព្រះហើយក្រុមគ្រួសារអ៊ុំស្រីតាំងឈុតរួមជាមួយនឹងបងស្រីតាំងសៀមណៃរួមជាមួយនឹងបងស្រីតាំងសៀមជូគាត់ទាំងអស់គ្នានឹងទឹកប្រាក់600គុណចាស់ណា600ហ្នឹងគឺនៅសល់150ដុល្លារហ្នឹងគឺខ្ញុំប្រកាសណាហ្នឹងសម្រាប់គុណម្ចាស់កសាងប្រណិតព្រះដូចគ្នាណាឥឡូវនេះអានេះគឺ200 300អញ្ចឹងអានេះសម្រាប់ប្រណិតព្រះណាគុណម្ចាស់ណាចំណាយទឹកប្រាក់របស់បងស្រីគុំសូលីនីណា150ដុល្លារគាត់សម្រាប់ឆ្លងពេលដែលកសាងប្រណិតព្រះហើយគាត់ឆ្លងណាគុណម្ចាស់អញ្ចឹងកណានៅសល់50នេះគឺទឹកប្រាក់នៅសល់សម្រាប់លៀបឆ្នាំពណ៌គឺមានចំនួន400ចា450នៅក្នុងនេះ50ទៀតអញ្ចឹង500គុណម្ចាស់ណាដោយតែខ្ញុំបកករណាទូលទៅគុណម្ចាស់មិញហ្នឹងអញ្ចឹងទឹកប្រាក់ដែលព្រះអង្គនៅខ្វះហ្នឹងគឺចំនួន1000ដុល្លារសម្រាប់លៀបចាទិញឆ្នាំពណ៌យកមកលៀបដើម្បីឲ្យរូបចាប្រភេទនៅព្រះអង្គអីហ្នឹងគឺថាឲ្យស្អាតមើលទៅភ្លឺតែភ្នែកពុទ្ធបរិស័ទគាត់អញ្ជើញមកធ្វើបុណ្យធ្វើទានទៅចាប់អារម្មណ៍នឹងថតទូផ្សេងផ្សេងអញ្ចឹងគុណចាស់ណាកណាឥឡូវខ្ញុំប្រកាសណាសូមប្រគេនដល់ព្រះអង្គព្រោះថាព្រះអង្គត្រង់យល់ហើយអញ្ចឹងខ្ញុំប្រកាសណាសូមប្រគេនគុណចាស់ព្រោះអញ្ចឹងសូមអនុមោទនាសាធុក្នុងថ្ងៃនេះដែលគឺជាថ្ងៃច័ន្ទទី6ខែឧសភាឆ្នាំ2024ត្រូវនៅថ្ងៃ13ក្រូចខែចែកឆ្នាំខោឆ្នាំរោងឆស័កពុទ្ធសករាជ2558ថ្ងៃនេះដែលមានញោមប្រុសពេជ្រចវ៉ាន់ផងនិងញោមស្រីហ៊ុនសុកណាលីនដែលត្រូវជាភារយាបាននាំនៅបច្ច័យរបស់ពុទ្ធបរិស័ទទាំងនៅក្រៅប្រទេសផងណាដែលបានយកបច្ច័យមកចូលរួមនៅក្នុងការកសាងព្រះពុទ្ធរូបព្រះអង្គធំនៅវត្តអូរ៉ែលខេត្តប៉ៃលិនក៏ដែលបានចូលរួមប្រណិតព្រះពុទ្ធរូបផងចូលបន់ឆ្លងផងហើយនឹងចូលឆ្នាំពួរផងក៏ដើម្បីលាបនៅពុទ្ធនៅព្រះកាយរបស់ព្រះសម្មាសម្ពុទ្ធឬព្រះពុទ្ធរូបឲ្យស្អាតឲ្យល្អលឺរលោងផងណាចឹងនៅក្នុងឱកាសនេះដែលអាត្មាភិបគ្រូចារិកាវត្តអូរ៉ែលដែលស្ថិតនៅក្នុងភូមិអូរ៉ែលឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនដែលជីវិតថ្មីថ្មោងកើតក្រោយគេបំផុតនៅក្នុងទឹកដីខេត្តប៉ៃលិនបានទទួលហើយដែលទឹកសទ្ធាយត្តារបស់ពុទ្ធបរិស័ទ
នៅឯក្រៅប្រទេសដែលនាំបច្ច័យចូលរួមនៅក្នុងកាសនេះដូច្នេះអាត្មាភាពក៏មានសេចក្តីរីករាយសប្បាយចិត្តណាស់នៅក្នុងថ្ងៃនេះដែលពុទ្ធបរិស័ទទាំងអស់ដែលបានមានសទ្ធាជ្រះថ្លាដល់មុតមមក្នុងពុទ្ធសាសនាតែងតែអនុគ្រោះដល់ព្រះភិក្ខុសង្ឃក្នុងមណ្ឌលពុទ្ធសាសនាជាពិសេសគឺវត្តសង្កាត់មិនញោកដែលតាមជនបទនានាហើយវត្តអាត្មានេះគឺចេញពីទីរំខែតប៉ៃលិនមក720គីឡូបដូច្នេះហើយជាដាច់សញ្ញាទីទីក្រុងផងដែរនៅតាមជនបទស្រែចម្ការដូច្នេះអាត្មាភាពសូមអរគុណដល់យ៉ាងក្រៃលែងបំផុតចំពោះទឹកសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទទាំងអស់នៅសហរដ្ឋអាមេរិកដែលមានភាពជ្រះថ្លាបាននាំនៅបច្ច័យជួងក្នុងឱកាសនេះក៏សូមជូនពរជូនជ័យញោមប្រុសញោមស្រីទាំងអស់គ្នានៅសហរដ្ឋអាមេរិកព្រមទាំងកូនចៅប្រុសស្រីទាំងអស់លោកពុកអ្នកម្ដាយលោកជីលោកតាសូមបាននៅក្នុងសុខដីចម្រើនសុខភាពល្អជាពិសេសនោះបានកសាងនៅព្រះពុទ្ធរូបព្រះអង្គធំព្រមទាំងបណិតពុទ្ធរូបសូមមកជាតិណានាសូមមានញោមមានភ្នែកនឹងភ្លឺល្អសុខភាពល្អកុំឲ្យឈឺធ្វើឲ្យប្រកបកិច្ចការងារឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាផងដែរអូហើយម្យ៉ាងមួយទៀតសូមចម្រើនពរញាតិញោមថាវត្តអាត្មានេះជាវត្តថ្មីទៅញាតិញោមណាមិនទាន់មានអីជាដុំកំភួនទេដូចញោមប្រុសពេជ្រសវណ្ណគាត់បានជើញមកដល់វត្តអាត្មាផ្ទាល់ហើយក៏អត់ទាន់មានគាត់សាលាអីសម្រាប់ប្រសងគ្រប់គ្រាន់ទេហើយលោកឆាន់ហ្នឹងលោកសឹងសឹងនឹងសាលាឆាន់តែប៉ុណ្្នឹងទេបងណាដូច្នេះហើយជីវិតថ្មីក៏មិនទាន់មានអីដុំកំភួនទេអាត្មាពេលឆ្លៀសក្នុងឱកាសនេះក៏តាមរយៈញោមប្រុសពេជ្រសវណ្ណព្រមទាំងញោមស្រីសូមពីនេះដល់ពុទ្ធបរិស័ទទាំងអស់នៅឯនេះសមុទ្រថារដ្ឋអាមេរិកឬក៏រដ្ឋដតៃដែលបានឃើញក្នុងឱកាសនេះជើញចូលរួមកសាងនៅវត្តនេះផងក៏ដែលជីវិតថ្មីហើយមិនសូវមានពុទ្ធបរិស័ទមកទេស្ងាត់ជ្រាបញោមដូចញោមបានឃើញមកអញ្ចឹងអូបើមានប៉ុនមានទានបានពុទ្ធបរិស័ទកើតមកក៏អត់ទេស្ងាត់តែជ្រាបអូហើយព្រឹកឡើងប្រសងលោកបានចង្ហាន់លោកឆាន់បបមួយសៀងទៅបើប៉ុណ្ណឹងទេញោមពេលខ្លះក៏ឆាន់មីអញ្ចឹងទៅព្រោះមិនមែនថាអាត្មាចិត្តតែនិយាយឲ្យពុទ្ធបរិស័ទនឹងគាត់មានសេចក្តីអនិច្ចមែនទេការពិតព្រោះការពិតមែនព្រោះណាអាត្មាភាពនឹងក៏បានកោពីពុទ្ធបរិស័ទមកទៅបានព័ន្ធសម្រាប់ពង្រឹងរងចង្ហាន់ប្រសងទៅអូហើយទៅតាមពុទ្ធបរិស័ទក៏នៅចិត្តទៀតនេះក៏អត់សូវមានទេព្រោះស្ងាត់ដែរនៅក្នុងទីនេះព្រោះណាតែស្ងាត់ពុទ្ធបរិស័ទសូវមានទេចំណុចជាវត្តអាត្មាមានតែមកភូមិគាត់ហើយវត្តថ្មីទៀតអូអត់សូវមានពុទ្ធបរិស័ទចូលរួមទេនៅក្នុងពេលដែលអត់បន់អត់ទានដូច្នេះក៏អាត្មាភាពអំពាវនាវដល់លោកពុកអ្នកម្ដាយលោកយុលតាទាំងអស់សប្បុរសជនដែលបានឃើញតាមរយៈបងប្រុសពេជ្រសវណ្ណនៅក្នុងឱកាសនេះក៏សូមញោមជើញចូលរួមផងជាចង្ហាន់ប្រសង់ឬក៏ការកសាងនៅក្នុងវត្តអូរ៉ាល់ផងសូមឲ្យញោមទាំងអស់គ្នាអនុមោទនាទទួលយកផលានិសងដែលបានកសាងនៅវត្តនេះចាប់តាំងពីឆ្នាំ2011មកក៏ពេជ្រក៏ឆ្នាំរហូតបានប៉ុណ្ណេះដូច្នេះក្នុងនាមអាត្មាភាពនឹងគឺកសាងវត្តនេះតាំងពីបាត់ដៃតទេមកអត់មានអីសោះក៏នៅអាត្មានៅតែម្ដងឯងគាត់នៅក្នុងវត្តនេះក៏អត់មានអ្នកណាមកជាមួយទេសម្រាប់អាចារ្យអ្នកកម្មការក៏អត់ដែររហូតមកដល់ពេលនេះបានមានតែផលនានាដូច្នេះបុណ្យកុសលដែលអាត្មាបានខំប្រឹងប្រែងកសាងពុទ្ធរូបអង្គធំក្តីកសាងវត្តក្តីប្រសង់ពិភពសាមណេរសិក្សារៀនសូត្រក្នុងវត្តអូរ៉ាល់ខាត់ពេលលឹងក្តីសូមជូនពរជូនជ័យញោមប្រុសញោមស្រីនៅសហរដ្ឋអាមេរិកទាំងអស់សូមបានសុខបានចម្រើនសុខភាពល្អគ្រប់គ្រប់គ្នាជាពិសេសញោមម្ចាស់ជំនួយបងណាហើយញោមគាត់មានសទ្ធាជ្រះថ្លាបាននាំមកបច្ច័យក្នុងការនេះសូមបានសុខបានចម្រើនប្រកបកិច្ចការងារអីសូមបានសម្រេចដូចក្តីប្រាថ្នាទីផុតរួចចាក់ទុកកំបីគ្នាគេឡើយហើយសូមជូនពរដល់បងប្រុសពេជ្រសវណ្ណព្រមទាំងបងស្រីប្អូនសុកណាលីនបងណាព្រមទាំងបត្រាបត្រីកូនចៅទាំងអស់សូមបានសុខបានចម្រើនហើយសូមឲ្យបងនឹងសុខភាពល្អដើម្បីជួយដឹកនាំជំនួយរបស់ពុទ្ធបរិស័ទជួយកសាងវត្តអារាមនៅក្នុងទឹកដីកើតទឹកដីប្រទេសកម្ពុជារបស់យើងហើយសូមសុខភាពល្អធ្វើអ្វីប្រាថ្នាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាបងណាសូមអនុមោទនាអរចឹងក៏នៅក្នុងការនេះអាត្មាភាពគ្រូចាតិការវត្តអូរ៉ាល់ខេត្តប៉ៃលិនប្រសងគ្រូព្រះអង្គសូមជាយន្តតោបអង្គស្គលដើម្បីទិសកសលដល់បពការីជនរបស់ញោមប្រុសញោមស្រីទាំងអស់គ្នានៅនេះសមុទ្រថារដ្ឋអាមេរិកព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលបានចូលបច្ច័យក្នុងឱកាសនេះគាត់អនុមោទនាបុណ្យសូមបានដល់ដឹកព្រះសុខចុះដើម្បីជួយថែសារគុណចាប់ប្រុសស្រីបានសុខបានចម្រើនគ្រប់គ្រប់គ្នាផងដែរអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបាចេតានរចន្ទិទេសង្ភោបាសមោសកោអជិរង្គវតយង្កាយោបាថាវេងអតិសេសតិចោធោអាបេតវិញ្ញាណោនិរាថាងវកលិង្ករាងយថាដន្ទេនគោបាលោ
កាវោបាចិនតិកោចរាងអេវង្គចរាចមច្ចុចៈអាយុងបាចិនតិបាណេណាងអ្នកទាំងឡាយទាំងបរោទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខរំទញាតទាំងឡាយគ្រប់គ្នាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចារ្យគុណយាទេកា7សន្តានជីដូនជីតាគ្រូនៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមគ្គផលក៏សាប់កានកានសូមសុខសេនសានដល់ខាងផុតទុក្ខយ៉ាងកញ្ចិកុសលកម្មំកច្តាពេងកេឌីយ៉ាងអ្នកមេកាយយេអ្នកវិជ្ជាអ្នកញាសតតិកសេសុកតាំងកតាំងយេសត្តាសញ្ញេណោអធិយេចសត្តាអសញ្ញេណោកតាំងបញ្ញផលំមៃហង្សប្បេធិគីភវន្តតេចេតាំងកតាំងសវិតេតាំងតណ្ណាំងបញ្ញផលំមៃយេយេចតថណាជានន្តតេវិវន្តវានិវេតយងសប្បេលោកំហេយេសត្តាជីវន្តាហារហេតុកម្មមនុញ្ញំភោជនាំសប្បេលភន្តមេមេចិត្តសាទេសាធុសាធុសាធុចាសូមឲ្យកុសលនៃបុណ្យដែលម្ចាស់ជួយខ្ញុំទាំងអស់គ្នាដែលបានចូលរួមសទ្ធាឲ្យខ្ញុំយកទឹកប្រាក់ដ៏មានតម្លៃរបស់ម្ចាស់ជំនួយជាញើសជាឈាមរួមជាមួយនឹងក្រុមគ្រួសាររបស់ជាងខ្ញុំយកបច្ច័យទាំងអស់នេះចាកើតឡើងដោយធម៌បានមកដោយធម៌ប្រគេនព្រះសង្ឃដើម្បីធ្វើបុណ្យកសាងប្រណិព្រះលៀបជាឆ្នាំពណ៌រួចហើយចាធ្វើបុណ្យឆ្លងនៅពេលដែលប្រណិព្រះចាបានកសាងរួចដូច្នេះខ្ញុំក៏សូមឲ្យម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាដែលគាត់បានទស្សនាវីដេអូចារបស់យើងខ្ញុំសូមអនុមោទនាបុណ្យហើយខ្ញុំជួបមុខឲ្យគុណម្ចាស់ដែលមានព្រះនាមព្រះអង្គព្រះហៃរទ្ធីហៃរទ្ធីព្រមទាំងភិក្ខុសាមណេរភិក្ខុសាមណេរតូចតូចគួរឲ្យស្រឡាញ់នៅក្នុងវត្តអូរអរស្ថិតនៅក្នុងខេត្តបៃលិនចាក៏សូមឲ្យទេវតាឆ្នាំថ្មីឆ្នាំចាស់បារមីព្រះអង្គដែលស្ថិតនៅក្នុងវត្តអូរអរនេះចាសូមឲ្យម្ចាស់ជួយខ្ញុំទាំងអស់គ្នាសូមឲ្យមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យជាពិសេសសូមឲ្យការកសាងរបស់គាត់ទាំងអស់សូមឲ្យជាតិនេះជាតិណាសូមជួយពរឲ្យម្ចាស់ជួយខ្ញុំស្គាល់តាពីភ្លឺថ្លាអាយុច្រើនកាលណាកុំឲ្យវង្វេងវង្វាន់ភ្នែកក៏ភ្លឺត្រចៀកស្ដាប់ឮញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់ជាពិសេសសូមឲ្យម្ចាស់ជួយខ្ញុំសូមឲ្យជួបនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានក៏ជួនពរឲ្យម្ចាស់ជំនួយជួបតាមានកុំឲ្យជួបក្រជួបកាយមនុស្សល្អកុំឲ្យជួបមនុស្សអាក្រក់សត្រូវមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យជាមិត្តសូមឲ្យម្ចាស់ជំនួយខ្ញុំជួបនឹងព្រះច្បាស់នឹងធម៌ទេវតាឆ្នាំថ្មីទេវតាឆ្នាំចាស់ជួយថែរក្សាម្ចាស់ជំនួយខ្ញុំធ្វើដំណើរទៅចិត្តទៅឆ្ងាយមិនថាផ្លូវថ្នល់ឬអាកាសផ្លូវទឹកចាក៏សូមឲ្យគាត់ទាំងអស់គ្នាមានសេចក្តីសុខជោគជ័យគ្រប់ភារកិច្ចក៏សូមឲ្យគាត់ទាំងអស់គ្នាចម្រុងចម្រើនតកូនតចៃហើយសន្តានរបស់គាត់គ្រប់គ្នាផងដែរម្ចាស់ជំនួយបានទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបុណ្យដែលម្ចាស់ជំនួយបានធ្វើឲ្យបានគ្រប់គ្នាស្មើគ្នាសាធុសាធុសាធុកណាអរគុណណាស់គាត់ម្ចាស់ហើយរួចរាល់ហើយណាព្រះអង្គណាពេលខ្ញុំបកករណាក៏សូមអរគុណបុណ្យដែលខ្ញុំបកករណាបានធ្វើម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាបានធ្វើក៏សូមប្រគេនដល់គុណម្ចាស់សូមឲ្យបានបុណ្យស្មើគ្នាផងដែរណាគុណម្ចាស់ណាសាធុសាធុខ្ញុំកណាសូមថ្វាយគំលាបអពជូនពរខ្ញុំប្រុសពេជ្រសវណ្ណនិងខ្ញុំស្រីប៉ុណ្ណាសុខសប្បាយធ្វើដំណើរទៅណាដោយសុខសប្បាយស្វាគមន៍ពីរហូតប៉ុណ្ណាក៏ឲ្យប្រកបកិច្ចការងារអីបានសម្រេចដូចស្ដីវត្តនាប្រសាងមកនេះប្រសាទសត្វព្រះអង្គកណាខ្ញុំកណាក៏បានប្រគេនបច្ច័យឲ្យព្រះអង្គបច្ច័យអតិការចង់ឲ្យកណានឹងប្រគេនបច្ច័យដល់ព្រះនេះតូចតូច
ដើម្បីឲ្យព្រះអង្គយកទៅចាត់ចែងអ្វីដែលព្រះអង្គប្រចាំ4ប្រចាំ4ចៃ4ចៃ4ព្រះអង្គ5ដុល្លារ5ដុល្លារទទួលពរញោមសុខសុភាល្អសាធុសាធុសាធុបានដើរទៅណាក៏ដោយសុខសវត្ថិភាពសាធុបាច់ជាអ្នកអស់ប្រើទាំងណាទីគួងប្រាថ្នាអ្វីធ្វើអ្វីបានសម្រេចដូចដែលប្រាថ្នាបានសម្បត្តិសាធុសាធុសាធុអរគុណច្រើនញោមណាច្រើនញោមប្រោះពេជ្រសវណ្ណប៉ុណ្ណាណាអរគុណច្រើនញោមស្គាល់ញោមកណាថ្វាយអង្គមព្រះអង្គម្ដងទៀតហើយចង់ទូលទៅព្រះអង្គថាថ្ងៃដាក់អភិសេកព្រះអង្គពនេតព្រះធំហ្នឹងថ្ងៃណាដែរគុណបសាធុប៉ុណ្ណាអរគុណដល់ញោមប្រុសពេជ្រសវណ្ណប៉ុណ្ណាដែលញោមបានជួយម្ដងវត្តអាត្មាបានប្រដិតយករូបភាពនៅក្នុងវត្តអូរ៉ាលតាមជំនួយរបស់ពុទ្ធបរិស័ទសូមចម្រើនពរញាតិញោមនៅឯនេះសមុទ្រថារដ្ឋអាមេរិកទាំងអស់ក្នុងពុទ្ធបរិស័ទទីជិតឆ្ងាយអឺអាត្មាភាពពកូចាតិការវត្តអូរ៉ាលខេតបៃលិនក៏នឹងត្រូវធ្វើបន់ដាក់បណេតព្រះដែលពុទ្ធបរិស័ទបានចូលរួមទាំងទីជិតឆ្ងាយនៅថ្ងៃទី1ទី2ខែមិថុនាឆ្នាំ2024កាលមុខនេះក៏ត្រូវខែ6ហើយត្រូវនឹងថ្ងៃ10អរថ្ងៃ10រោច11រោចខែវិសាឆ្នាំរងឆស័កពុទ្ធសករាជ2568ខាងមុខនេះប៉ុណ្ណាក៏ហើយជាពិសេសញាតិញោមដែលនៅសហរដ្ឋអាមេរិកប៉ុណ្ណេះបានផ្ញើបច្ច័យដើម្បីកសាងបណិទ្ធពុទ្ធរូបនិងពុទ្ធរូបអង្គធំនៅវត្តអូរអាខាត់ប៉ាលិនតែម្ដងដែលមានញោមស្រីតាំងសៀមជូនិងស្វាមីព្រមទាំងកូនចៅនៅសហរដ្ឋអាមេរិកញោមស្រីតាំងសៀមណៃនិងស្វាមីព្រមទាំងកូនចៅនៅសហរដ្ឋអាមេរិកនិងញោមស្រីតាន់ឈុតក៏និងស្វាមីព្រមទាំងកូនចៅនៅសហរដ្ឋអាមេរិកព្រមទាំងញោមស្រីអ៊ំសូលីនីនិងកូនប្រុសស្រី3នាក់ទៀតនិងអ្នកម្ដាយនូណារំក៏តែគាត់នៅសហរដ្ឋអាមេរិកប៉ុណ្ណានៅរដ្ឋកាលីហ្វ័រញ៉ាអាយឡង់នៅក្នុងឱកាសនេះក៏ស្មារតីទទួលចម្ការពលញោមថាបនដែលត្រូវឆ្លងកណិតព្រះនៅថ្ងៃទី1ទី2ខែមិថុនាឆ្នាំ2024ត្រូវថ្ងៃ10រោច11រោចខែពិសាឆ្នាំរោងឆោសាពុទ្ធសករាជ2567កំមុខនេះប៉ុណ្ណានឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់បានលើកហើយជើងចូលរួមនៅក្នុងពិធីបន់ឆ្លងហើយក្នុងនោះក៏មានរាប់បានប្រសង់ចំនួន100អង្គក៏ទាំងអស់109អង្គប្រហែល109អង្គហើយញាតិញោមពុទ្ធបរិស័ទមានសទ្យាចិត្តថ្លាចូលជាសាដកក៏បានប្រសាដកហ្នឹងសម្រាប់ប្រគេនគ្រប់ព្រះអង្គទាំងអស់ឲ្យសាដកមួយតម្លៃ10ដុល្លារក្នុងមួយក៏ក្នុងមួយមួយសាដក10ដុល្លារចម្រើនពរញាតិញោមណាចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់មានទីចត្តាចូលរួមបន់ឆ្លងបណិតពុទ្ធរូបនិងអភិស័យបណិតពុទ្ធរូបយ៉ាងណាក៏អញ្ជើញតាមទីចត្តាតាមរយៈបងប្រុសពេជ្រសវណ្ណក៏ដែលគាត់បានជួយមកដល់ខើញទិដ្ឋភាពវត្តអាត្មាផ្ទាល់តែម្ដងក៏ចឹងសូមជូនពរជូនជ័យញោមប្រុសញោមស្រីទាំងអស់គ្នាសូមបានសុខបានចម្រើនសុខភាពល្អយឺតយូរបងប្រាថ្នាអ្វីធ្វើអ្វីបានសម្រេចដូចសេចក្តីប្រាថ្នាប៉ុណ្ណាសូមអនុមោទនីសាធុសាធុសាធុតែគុណ